សូមជម្រាបសួរបងប្អូនតាមបណ្ដាញ Facebook និង YouTube សូមប្រងប្រទានពរសូមប្រងប្រទានពរអាមែនអាមែនថ្ងៃនេះជាថ្ងៃទី30ខែ11ឆ្នាំ2018ត្រូវនឹងថ្ងៃសុក្រសូមប្រងប្រទានពរយើងនឹងបន្តការសិក្សាជាមួយគ្នាតទៅទៀតតកតងនឹងការយើងត្រឡប់មកវិញនៃព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទហើយថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នាយើងនឹងអានសរុបទៅយើងនឹងអានពីគម្ពីរវិវរណៈជាមួយគ្នាយើងអានព្រះបន្ទូលជាមួយគ្នាយើងរៀនសិក្សាជាមួយគ្នាហើយហើយដូច្នេះហើយសូមបងប្អូនត្រៀមចិត្តត្រៀមបេះដូងមែនទែនដើម្បីទទួលការបកស្រាយអាមែនហើយយើងដឹងហើយគម្ពីរវិវរណៈជាព្រះគម្ពីរតកតងនឹងរឿងវិញ្ញាណច្រើនណាស់ហើយសូមបងប្អូនត្រៀមមែនទែនដើម្បីទទួលសូមអមទានពរសូមអមទានពរសូមព្រះអង្គប្រទានពរទាំងអស់គ្នាអាមែនសូមបងប្អូនសម្រុំចិត្តឧទ្ធានដើម្បីទទួលមេរៀនព្រះអង្គក្នុងព្រះនាមដ៏ភូមិផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអោព្រះយេស៊ូអើយសូមព្រះអង្គប្រទានចំណេះវិជ្ជាពីឋានសួគ៌សូមព្រះអង្គប្រទានវិញ្ញាណក្នុងការចេះដឹងឥឡូវនេះដើម្បីកូនទាំងអស់គ្នាបានយល់ពីបំណងផាទីនៃព្រះសូមព្រះអង្គបើកចិត្តបើកភ្នែកបើកគំនិតដើម្បីកូនទាំងអស់គ្នាបានយល់ពីបំណងផាទីនៃព្រះឥឡូវនេះក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែនអាមែនសូមព្រះអង្គប្រទានពរទាំងអស់គ្នាអរគុណព្រះអង្គជម្រាបសួរត្រីវិចិត្រអាមែនខ្ញុំសូមឆ្លើយតបនៃសំណួររបស់ត្រីវិចិត្រមុនត្រីវិចិត្រសួរថាព្រះអង្គឲ្យយើងថ្វាយបង្គំព្រះអង្គដោយវិញ្ញាណហើយនឹងសេចក្តីពិតចុះបើយើងអត់មានព្រះវិញ្ញាណបរិសុទ្ធហើយយើងថ្វាយបង្គំព្រះអង្គតើព្រះអង្គសព្ផាតិអត់ព្រះអង្គសព្ផាតិប៉ុន្តែខ្វះព្រោះគំភ្លេចព្រះអង្គជាវិញ្ញាណហើយបើយើងចង់ឲ្យគាត់ប្រហារទេវនិព្រះយើងត្រូវឲ្យមានព្រះវិញ្ញាណរបស់ព្រះអាមែនហើយបងសពប្រហារទេឲ្យយើងថ្វាយបង្គំព្រះជាការពិតណាស់ទោះបីយើងមានព្រះវិញ្ញាណបរិសុទ្ធឬក៏អត់មានក៏ដោយព្រះអង្គសពប្រហារទេឲ្យយើងធ្វើពេលណាធ្វើហើយយើងស្វែងរកទៅមានន័យថាយើងខំប្រឹងរោគអំពីមនីវព្រះវិញ្ញាណបោះសត្វឲ្យឃើញអេមែនហើយសង្ឃឹមត្រីវិចិត្រយល់ព្រោះព្រះអង្គជាវិញ្ញាណហើយបើយើងអត់មានវិញ្ញាណព្រះអង្គទេយើងពិបាកនឹងថ្វាយបង្គំព្រះអង្គណាស់ដើម្បីព្រះអង្គសពហាទីនោះប៉ុន្តែព្រះអង្គឲ្យយើងធ្វើចំពោះអ្នកថ្មីជាពិសេសដែលគាត់អត់ទាន់ទទួលព្រះវិញ្ញាណបោះសត្វហើយគាត់អត់ទាន់យល់ព្រះអង្គឲ្យយើងថ្វាយបង្គំព្រះអង្គអេមែនបើចង់ឲ្យបានប្រសិទ្ធភាពគឺទទួលព្រះវិញ្ញាណបរិសុទ្ធថ្ងៃអាមែនសូមអង្គទានពរជៀបសូមបុលីអាមែនសូមអង្គទានពរហើយយើងនឹងបន្តការសិក្សារបស់យើងក្នុងគម្ពីរវិវរណៈហើយថ្ងៃនេះយើងនឹងអានគម្ពីរវិវរណៈជំពូក1ខ1ទៅតែម្ដងហើយយើងនឹងតភាគហើយពីព្រោះបងប្អូនចង់ដឹងចង់នេះណាឆ្ងល់មែនទែនហើយតើចុងគ្រាបងអស់នឹងមានអីខ្លះមានអីខ្លះហើយដូច្នេះខ្ញុំអូខេខ្ញុំនឹងចូលរួមជាមួយនឹងបងប្អូនដែរហើយខ្ញុំអានគម្ពីរវិវរណៈជាមួយនឹងបងប្អូនដែរអូខេហើយខ្ញុំធ្វើសេចក្តីរំលឹកបន្តិចក្នុងសប្តាហ៍នេះយើងបានអានគម្ពីរម៉ាថាយជំពូក24ហើយយើងដឹងហើយមុននឹងគ្រាចុងក្រោយមុននឹងគ្រាបងអស់មកដល់គឺមានសញ្ញាខ្លះយើងត្រូវទទួលស្គាល់គេនិយាយពីចម្បាំងមានសញ្ញានៅលើមេឃថ្ងៃទៅជាងងើតមាននឹងមានការវេទនាហើយនឹងផែនដីនេះនឹងធ្វើទុកបុកម្នេញបងប្អូនទាំងអស់គ្នាដែលជាអ្នកជឿឃើញទេហើយនៅពេលដែលវេទនានោះបើគេថាព្រះគ្រីស្ទនៅកន្លែងនេះកុំជឿបើព្រះគ្រីស្ទនៅកន្លែងនោះក៏ជឿកុំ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 ជឿព្រោះពេលណាព្រះអង្គយាងមកលើផែនដីទី1គ្រប់ភ្នែកនឹងឃើញហើយនឹងមានសញ្ញាដូចជាភ្នែកបន្ទោលពីត្រៃម្ខាងទៅត្រៃម្ខាងអាមែនហើយដូច្នេះកុំឲ្យជឿបន្ទាប់មកយើងបានអានគម្ពីរដានីយ៉ែលអាមែនហើយដានីយ៉ែលក៏បញ្ជាក់បន្ថែមការយាងត្រឡប់មកវិញពីព្រះអង្គចាស់ព្រះយេស៊ូគ្រីស្ទឥឡូវនេះពីថ្ងៃនេះតទៅមុខយើងនឹងសិក្សាជាមួយគ្នាគម្ពីរវិវរណៈទៅជាមួយគ្នាហើយជាការពិតលោកគ្រូយល់មិនអស់ទេច
អេមែនហើយអ្វីដែលខ្ញុំទទួលបានខ្ញុំនឹងចែករំលែកខ្ញុំអត់ទុកទេអឺសូមបងប្អូនបើកចិត្តគំនិតមែនតើហើយបើកបេះដូងជាពិសេសហើយសូមព្រះអង្គឲ្យព្រះអង្គប្រទានប្រាជ្ញាអឺម្នាក់ម្នាក់អាចយល់ខុសគ្នាដោយខ្ញុំនិយាយចឹងក្នុងដូចក្នុងគម្ពីរដានីយ៉ែលបាននិយាយចឹងថានឹងមានការបើកសម្ដែងនៅគ្រាចុងក្រោយបងអស់តាមរយៈព្រះវិញ្ញាណបរិសុទ្ធហើយយើងរស់ក្នុងក្រុមគ្រាចុងក្រោយបងអស់ហើយបងប្អូនចង់មានការបើកសម្ដែងពីព្រះអង្គបងប្អូនត្រូវតែទទួលព្រះវិញ្ញាណបរិសុទ្ធហើយអធិដ្ឋានភាសាដទៃឲ្យបានច្រើនតបអត់នឹងអធិដ្ឋានទៅបងប្អូននឹងទទួលការបើកសម្ដែងដែរអេមែនសម្រាប់សួរកូនយ៉ាអេមែនរស្មីរស្មីហើយសាវីពីទីក្រុងប៉ារីសអភិស្រុកបារាំងអេមែនអេមែនអេមែនលីឡាយ៉ារៀបសួរឡាយ៉ាអរគុណព្រះអង្គស្រីសអេមែនសង្ឃឹមថាយើងនឹងសិក្សាជាមួយគ្នាសូមបងទៀនពោសូមបងប្អូនបើក្នុងកូពីវិវរណៈណាយើងចូលទៅក្នុងសាច់រឿងតែម្ដងរៀបសួរខាងកូរ៉េស៊ីណុនកូនស្រីសុខសប្បាយអត់កូនអេមែនវិវរណៈអេមែនចំពុក1ខ1ទៅខ្ញុំនឹងអានជូនសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរហើយអត់ដែលមានគ្រូភាកតិចណាដែលមានអ្នកដែលគេបង្រៀនបងប្អូនពីពីវិវរណៈព្រោះគាត់អត់ហ៊ានហើយព្រោះមានរឿងរ៉ាវច្រើនណាស់ដែលអត់យល់អេមែនហើយព្រះអង្គក៏មិនបញ្យល់យើងអស់ដែរព្រះអង្គនឹងបើកសម្ដែងតាមព្រះវិញ្ញាណព្រះអង្គអរគុណព្រះអង្គខ្ញុំសូមអានជូនវិវរណៈចំពុក1ខ1សូមបងប្អូនត្រៀមទទួលព្រះបន្ទូលរបស់ព្រះនេះជាសេចក្តីដែលព្រះយេស៊ូវគ្រីស្ទបានបើកឲ្យឃើញជាសេចក្តីដែលព្រះបានប្រទានមកទ្រង់អូខេព្រះយេស៊ូវគ្រីស្ទបានបើកសម្ដែងឲ្យឃើញអ្នកណាបើកសម្ដែងឲ្យព្រះអង្គឃើញព្រះពុទ្ធវិតាអេមែននេះជាសេចក្តីដែលព្រះយេស៊ូវគ្រីស្ទបានបើកឲ្យឃើញជាសេចក្តីដែលព្រះបានប្រទានមកទ្រង់មានថាព្រះបូវបិតាបានប្រទានមកព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គដើម្បីបង្ហាញដល់ពួកបាវបំរើទ្រង់ឲ្យដឹងពីអស់ទាំងការដែលបន្តិចទៀតត្រូវកើតមានមកអរគុណព្រះអង្គទ្រង់ក៏បានសម្ដែងឲ្យឃើញដោយចាត់ទេវតាទ្រង់មកឯយូហានជាបាវបំរើទ្រង់តាមរយៈព្រះវរបិតាបើកសម្ដែងឲ្យព្រះរាជបុត្រាព្រះរាជបុត្រាបើកសម្ដែងប្រាប់ទៅដល់ទេវតាទេវតាចុះមកប្រាប់ដល់លោកយូហានអេមែនយូហានសាវកមិនយូហានបាទីសទេអរគុណព្រះអង្គទ្រង់ក៏បានបើកសម្ដែងឲ្យឃើញដោយចាត់ទេវតាទ្រង់មកឲ្យយូហានជាបាវបំរើទ្រង់ខ២គាត់បានធ្វើបន្ទាល់ប្រាប់តាមព្រះបន្ទូលនិងសេចក្តីបន្ទាល់នៃព្រះយេស៊ូវគ្រីស្ទគឺពីគ្រប់ទាំងសេចក្តីដែលគាត់បានឃើញអ្នកណាឃើញលោកយូហានហើយលោកយូហានជាសាវកដែលនៅក្បែរទ្រង់ជាងគេគឺលោកយូហានហើយអ្នកដែលនៅក្បែរជាប់ជាមួយនឹងអោរាទ្រង់មានថានៅគៀកជាមួយនឹងព្រះអង្គមែនទែនគឺលោកយូហានហើយលោកយូហាននឹងហើយដែលគាត់មិនបានស្គាល់សេចក្តីស្លាប់ទេបើគាត់មិនបានឃើញព្រះអង្គបានទស្សន៍ទាយហើយព្រះអង្គបាននិយាយថាក្នុងចំណោមពួកសាវកទាំងអស់នឹងមានម្នាក់ដែលមិនស្គាល់សេចក្តីស្លាប់ទេលុះត្រាតែបានឃើញការអស្ចារ្យនឹងមានថាលោកយូហានទទួលការបាក់សម្ដែងពីព្រះអង្គអេមែនហេតុអី11អ្នកទៀតអត់ទទួលការបាក់សម្ដែងព្រោះគេអត់បាននៅគៀកជាប់ជាមួយព្រះអង្គដោយលោកយូហានទេអេមែនអរគុណព្រះអង្គដូចខ្ញុំនិយាយពីរឿងចៅ2អ្នកដែលជាប់ឆ្កាងជាមួយព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទហេតុអីម្នាក់វាទទួលបានការបើកសម្ដែងដឹងថាអស់ព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់ជាព្រះទ្រង់គ្មានកំហុសអីទេឃើញទេដូចយូហានដូចគ្នាសាវកព្រះអង្គច្រើននៅក្បែរព្រះអង្គច្រើនអ្នកប៉ុន្តែអ្នកណាដែលទទួលការបើកសម្ដែងលោកយូហានរូបបេះដូងគាត់បើកទទួលរូបរាងកាយគាត់វិញ្ញាណគាត់អំណោយផលក្នុងការទទួលនឹងព្រះអង្គឲ្យទាំងអស់គ្នាប៉ុន្តែការទទួលវាអត់បានទាំងអស់គ្នាទេពីព្រោះគេអត់ចេះទទួលលោកយូហានចេះទទួលអរគុណព្រះអង្គខ3មានពោហើយអ្នកណាដែលមើលនិងអស់អ្នកដែលស្ដាប់ពាក្យទំនាយទាំងនេះបងប្អូនមានពោទាំងអស់គ្នាហើយហើយប្រព្រឹត្តតាមសេចក្តីទាំងប៉ុន្មានដែលគាត់ទុកនេះដែរ
ស្ដាប់ប្រព្រឹត្តតាមត្បិតឯពេលវេលានោះចិត្តដល់ហើយគៀកមែនតើណាបងប្អូនណាខ4សម្បត់យូហានខ្ញុំផ្ញើមកពួកជំនុំទាំង7នៅស្រុកសេរីសូមឲ្យអស់អ្នករាល់គ្នាបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏គង់នៅក៏គង់នៅតាំងតែពីដើមហើយត្រូវយើងមកទៀតនិងអំពីព្រះវិញ្ញាណទាំង7ដែលនៅចំពោះបាលាំងទ្រង់អេមែនលោកយូហានមុននឹងចាប់ផ្ដើមសួរសុខទុក្ខដល់ពួកជំនុំទាំង7ហើយក៏រំលឹកថាវិញ្ញាណរបស់ទ្រង់ទាំង7នៅឋានសួគ៌ដែរឃើញទេព្រះវិហារនៅស្រុកអាស៊ីហើយមានវិញ្ញាណទាំង7នៅចំពោះបាឡាំងទ្រង់អូខេបន្តទៅទៀតបងប្អូននឹងយល់ហើយខ5ហើយអំពីព្រះយេស៊ូវគ្រីស្ទដោយស្មោះបន្ទាល់ស្មោះត្រង់ដែលកើតពីពួកស្លាប់មកមុនគេបងអស់ជាអធិបតីលើអស់ទាំងស្ដេចនៅផែនដីរីឯព្រះអង្គដែលទ្រង់ស្រឡាញ់យើងរាល់គ្នាហើយបានលៀងយើងដោយព្រះលោហិតទ្រង់ឲ្យបានរួចពីបាបព្រមទាំងតាំងយើងរាល់គ្នាឡើងជានគរហើយជាពួកសង់ថ្វាយព្រះដ៏ជាព្រះវរបិតានោះសូមទ្រង់បានសេរីល្អហើយប្រជេស្តានៅអស់កលជានិច្ចរៀងរៀបតទៅអាមែនអរគុណបងខ7មើលទ្រង់យាងមកតាមពពកនេះពេលព្រះអង្គយាងមកវិញមុននឹងមានភ្នែកបន្ទោលពីត្រៃម្ខាងទៅត្រៃម្ខាងដោយគម្ពីរម៉ាថាយ24បានប្រាប់ជាមួយយើងបានប្រាប់យើងហើយហើយគម្ពីរពវរណៈអញ្ចឹងមិនថាគម្ពីរអត់ទាស់គ្នាទេព្រះអម្ចាស់ព្រះអង្គមិនដាល់ទាស់គ្នាទេហើយដូច្នេះខ្ញុំបានអានគម្ពីរម៉ាថាយចំពោះ24ឥឡូវនេះយើងអានក្នុងពីវរណៈមើលទៅដូចគ្នាស្របគ្នាព្រះអម្ចាស់ព្រះអង្គស្របគ្នាអេមែនមើលទ្រង់យើងមកតាមពពកតាមពពកមិនមែនជីកប៉ាល់ហោះមកទេបងប្អូនណាតែបាត់កប៉ាល់ហោះកាត់ពពកមែនប៉ុន្តែมันមានជីកប៉ាល់ហោះមកទេអរគុណបងមើលត្រង់យើងមកតាមពពកនោះគ្រប់ទាំងភ្នែកនឹងឃើញត្រង់គ្រប់ទាំងភ្នែកបងប្អូននៅកន្លែងណានៅលើផែនដីបងប្អូនថាចុះផែនដីមូលលោកគ្រូមែនផែនដីមូលមែនប៉ុន្តែប្រជេស្តាព្រះអង្គអាចឲ្យមនុស្សមើលឃើញគ្រប់ទាំងភ្នែកកុំភ្លេចយើងមានភ្នែកពីរផ្នែកមួយគេហៅភ្នែកសាច់ឈាមមួយផ្នែកទៀតគេហៅភ្នែកវិញ្ញាណអេមែនហើយដូច្នេះហើយបងប្អូនទោះបីជាយើងនៅនេះថ្ងៃនៅស្រុកខ្មែរយប់នៅកន្លែងណាព្រះអង្គថាគ្រប់ទាំងភ្នែកនឹងមើលឃើញហើយបងប្អូនជឿទៅគ្រប់ទាំងភ្នែកនឹងមើលឃើញមែនកុំភ្លេចយើងមានភ្នែកពីរមួយខាងសាច់ឈាមដែលមើលឃើញវត្ថុលោកីយ៍នេះប៉ុន្តែភ្នែកមួយទៀតដែលបងប្អូនអត់សូវឮគឺភ្នែកឋានវិញ្ញាណអេមែនខ7ម្ដងទៀតមើលត្រង់យើងមកតាមពពកនោះគ្រប់ទាំងភ្នែកនឹងឃើញត្រង់គ្រប់ទាំងភ្នែកនឹងឃើញត្រង់អរគុណព្រះអង្គព្រមទាំងពួកអ្នកដែលចាក់ត្រង់ផងអ្នកណាដែលចាក់ត្រង់ទាហានរ៉ូម៉ែនទាហាននឹងចាក់ត្រង់ក៏មើលឃើញអង្គត្រង់យើងត្រឡប់មកវិញដែរមានន័យថាម៉េចមានថាវិញ្ញាណគេរស់ឡើងវិញមើលឃើញសេរីល្អរបស់ព្រះឋានវិញ្ញាណអញ្ញាបើសិនជាអ្នកចាក់ព្រោះអ្នកចាក់ព្រះអង្គស្លាប់2000ឆ្នាំហើយនេះបើនិយាយទៅណាហេតុអីគេនឹងមើលឃើញដែរឋានវិញ្ញាណមើលឃើញអេមែនអ្នកខ្លះឆ្ងល់ណាស់ណាហើយអ្នកខ្លះក៏គេវាយផ្ចាល់យើងព្រោះគេអត់យល់ខាងឋានវិញ្ញាណដល់ចឹងទៅគាត់ថាបើសិនជាព្រះអង្គយាងមកឧទាហរណ៍បើព្រះអង្គយាងមកប្រទេសខ្មែរហេតុអីប្រទេសកាណាដាមើលឃើញគេអត់យល់ទេគេមើលឃើញថាបើដូចជាព្រះអង្គមកមកកន្លែងគំនិតព្រះអង្គជាវិញ្ញាណហើយបើយើងមើលឃើញទាំងអស់គ្នាត្រង់ជាវិញ្ញាណយើងក៏មានភ្នែកខាងវិញ្ញាណអូខេសូម្បីតែអ្នកចាក់ត្រង់នៅចំនួន2000ឆ្នាំមុនក៏គេជាវិញ្ញាណដែរក៏គេមើលឃើញដែរបងប្អូនស្រាប់ចាំម្ដងទៀតណាបងប្អូនណាមើលអស់ទាំងមើលត្រង់យើងមកតាមពពកអូខេនោះគ្រប់ទាំងភ្នែកនឹងឃើញត្រង់អូកុំភ្លេចពេលលោកយូហានឃើញការអស្ចារ្យហ្នឹងជាក់ស្ដែងហ្នឹងគឺឃើញតាមរយៈវិញ្ញាណនេះណាអូខេមិនមែនអង្គុយមើលកញ្ចក់ទូទាស់ចឹងឯងមែនទេគឺមើលឃើញតាមវិញ្ញាណដែរ
អរគុណបងមើលត្រង់យើងមកតាមពពកនោះគ្រប់ទាំងភ្នែកនឹងឃើញព្រមទាំងពួកអ្នកចាក់ត្រង់ផងអ្នកដែលស្លាប់ទៅក៏មើលឃើញដែរវិញ្ញាណអាមែនព្រមទាំងពួកអ្នកដែលចាក់ត្រង់ផងរួចគ្រប់ទាំងពូជមនុស្សពូជមនុស្សគ្រប់ជាតិសាសន៍ទាំងអស់ខ្មែរក៏ចូលរួមដែរបងប្អូនមិនមែនគ្រាន់តែជនជាតិអ៊ីស្រាអែលទេខ្មែរក៏ចូលរួមដែរអាមែនគ្រប់ទាំងពូជមនុស្សនៅផែនដីនឹងយំសោកដោយព្រោះត្រង់អាមែនហើយអាមែនពេលនឹងយឺតពេលហើយពេលព្រះអង្គយើងមកលេចហើយមិនមែនជាពេលវេលារត់ទៅធ្វើបុណ្យជាមួយទឹកទេក៏មិនមែនជាពេលវេលាទៅអាលុតជង្គង់លុនទូបាបដែរពេលឥឡូវនេះជាពេលហ្នឹងហើយប៉ុន្តែពេលវេលាត្រង់យើងមកវិញគឺជាពេលហ្នឹងគឺមានអ្នកខ្លះគក់ទ្រូងយំសោកស្ដាយដែលមិនបានជឿដល់ព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលអត់ទទួលព្រះគុណរបស់ព្រះព្រះអង្គឲ្យទៅទេគ្រាន់តែយើងឆក់យកព្រះគុណហ្នឹងមកដាក់ក្នុងចិត្តហើយជឿថាព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះយើងរួចបាត់ហើយប៉ុន្តែពួកគេមិនព្រមធ្វើខ8ព្រះអង្គម្ចាស់ដ៏ជាព្រះដែលទ្រង់គង់នៅក៏គង់នៅតាំងតែពីដើមហើយត្រូវយើងមកទៀតគឺជាព្រះដ៏មានព្រះជេស្តាបំផុតទ្រង់មានបន្ទូលថាព្រះយេស៊ូវមានព្រះបន្ទូលថាអញជាអាល់ហ្វានិងជាអូមេហ្គាគឺជាដើមគឺជាចុងការបកប្រែភាសាហេប្រឺអូខេពីព្រោះនេះយើងជាគេបកប្រែជាភាសាក្រិកប៉ុន្តែភាសាហេប្រឺមានន័យថាអញជាអាលេហ្វហើយជាតតអាឡេហ្វជាអក្សរទី1របស់ភាសាហេប្រឺថតជាភាសាចុងក្រោយរបស់ភាសាហេប្រឺហើយបើយើងបកប្រែខ្មែរយើងគួរតែប្រើពាក្យថាអញជាកហើយជាអណាជាការបកប្រែអេមែនចឹងមិនថាការបកប្រែខ្លះក៏មានលក្ខណៈមួយដែលយើងអាចនិយាយគ្នាបានដែរអេមែនអញជាអាល់ហ្វាជាអូមេហ្គាជាដើមហើយជាចុងអេមែនបងទីនប៉ុងខ9យូហានខ្ញុំដែលជាបងប្អូននៃអ្នករាល់គ្នាហើយជាអ្នកមានចំណាយក្នុងសេចក្តីទុក្ខលំបាកនិងក្នុងនគរហើយក្នុងសេចក្តីអត់ធ្មត់របស់ព្រះយេស៊ូវគ្រីស្ទជាមួយនឹងអ្នករាល់គ្នាដែរខ្ញុំបាននៅឯកោះឈ្មោះប៉ាត់ម៉ុសដោយព្រោះព្រះបន្ទូលនិងសេចក្តីបន្ទាល់ពីព្រះយេស៊ូវគ្រីស្ទពេលហ្នឹងលោកយូហានបានគេហៅញែកខ្លួនទៅឯកោះប៉ាត់ម៉ុសនោះហើយនៅក្នុងរូងនៅកោះហ្នឹងមានរូងមួយកន្លែងហ្នឹងហើយក៏និមិត្តឃើញនៅកន្លែងហ្នឹងឯងអេមែនគឺទេវតានៃព្រះបានបើកសំដែងហើយទេវតានៃព្រះហ្នឹងទេវតាជាអ្នកនាំសារនាំសារពីណានាំសារពីព្រះយេស៊ូវហើយព្រះយេស៊ូវទទួលពរមានពីអ្នកណាពីព្រះបូវីដាព្រះបូវីដាបានប្រាប់អង្គចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទបានប្រាប់ទៅដល់ទេវតាទេវតាធ្វើការបើកសំដែងឲ្យលោកយូហាននៅអេកោប៉ាត់ម៉ុសកោះប៉ាត់ម៉ុសនៅក្នុងបរិវេណសមុទ្រមេឌីតេរ៉ានីអេមែនអរគុណព្រះអង្គខ10ហើយនៅថ្ងៃនៃព្រះអង្គម្ចាស់ខ្ញុំបានត្រឡប់ទៅនៅដោយវិញ្ញាណមានន័យថារូបកាយរបស់លោកយូហាននឹងគឺនៅកោះប៉ុន្តែវិញ្ញាណរបស់យូហាននឹងទៅបាត់ហើយទៅបាត់ហើយអូខេខ10ហើយនៅថ្ងៃនៃព្រះអង្គម្ចាស់ខ្ញុំបានត្រឡប់ជានៅដោយវិញ្ញាណនោះក៏ឮសំឡេងពន្លឺឡើងដូចជាសូរត្រែនៅខាងក្រោយខ្ញុំនៃថាយូហានឈោអញ្ចឹងវិញ្ញាណយូហានមិនមែនលោកយូហាននេះវិញ្ញាណហើយឮត្រែផ្លុំពីក្រោយខ្នងថាការអ្វីដែលឯងឃើញនោះចូលកត់ទុកក្នុងសៀវភៅចុះទេវតារបស់ព្រះអេមែនបានប្រាប់ទៅវិញ្ញាណរបស់យូហានរួចផ្ញើទៅពួកជំនុំទាំង7អេមែនដែលនៅស្រុកអាស៊ីផងគឺនៅស្រុក
គឺនៅក្រុងអេភេសូក្រុងស្មឺណាក្រុងពឹកកាម៉ុកក្រុងថាតេរ៉ាក្រុងស៊ឺដេសក្រុងហ្វីឡាដេលហ្វីយ៉ាហើយនឹងក្រុងឡាវឌីសេផងឡាវឌីសេដែរអេមែនមានថាការបើកសម្ដែងរបស់លោកយូហានដែលទទួលបានគឺត្រូវផ្ញើទៅទីក្រុងទាំង7អេមែនហើយដូច្នេះហើយបើយើងអានកាលដើមដំបូងឡើយសម្បត្តិហ្នឹងណាអឺវិវរណៈចំពុក4ចំពុក1ខ4ហ្នឹងសម្បត្តិយូហានខ្ញុំផ្ញើមកពួកជំនុំទាំង7យូហានស្ដាប់បង្គាប់ទេវតានៃព្រះអរគុណព្រះអង្គខ12ខ្ញុំក៏បែរខ្លួនទៅមើលសំឡេងដែលមានបន្ទូលមកខ្ញុំនោះលោកបែរខ្លួនទៅហើយនោះក៏ឃើញជើងចង្គៀងមាស7ឬសំឡេងទេវតាប្រាប់ថាត្រូវសរសេរនឹងផ្ញើទៅទីក្រុងទាំង7គាត់នឹងងាកទៅឃើញចង្គៀងមាស7អូខេនៅត្រង់កណ្ដាលជើងចង្គៀងទាំង7នោះឃើញមានមួយអង្គដូចជាកូនមនុស្សទ្រង់ព្រះពស់វែងដល់ព្រះបាទហើយមានខ្សែមាសរឹតត្រង់ព្រះអរាមានមួយអង្គឈរនៅចំកណ្ដាលចង្គៀងនឹងមានពាក់រ៉ូបវែងអាវវែងដល់ខាងក្រោមនឹងរហូតដល់បាតជើងព្រះអង្គអូខេហើយមានខ្សែក្រវ៉ាត់មាសអោរ៉ានឹងគឺដើមទ្រូងអេមែនហើយមានខ្សែក្រវ៉ាត់មាសរឹតត្រង់ព្រះអោរ៉ាខ14ព្រះសេរសានិងព្រះកេសាទ្រង់សភ្លឺក្បាលភ្លឺដូចជារោមឈាមដែលសគឺដូចហេមៈព្រះនេត្រង់ដូចជាអណ្ដាតភ្លើងអស្ចារ្យណាស់បងប្អូនណាស្លៀកពាក់សពាក់ខ្សែក្រវ៉ាត់មាសនៅដើមទ្រូងមុខសភ្នែកដូចជាអណ្ដាតភ្លើងខ15ព្រះបាទទ្រង់ដូចជាលោហិនរលីងដែលភ្លឺភ្លេចភ្លេចដូចជាដុតក្នុងគុកភ្លើងព្រះសូសៀងទ្រង់ដូចជាសូនៃទឹកច្រើនបងប្អូនធ្លាប់ទៅកន្លែងជ្រោះស្ដាប់ទៅឮសូចឹងឯងខ្លាំងវ៉ោខ្លាំងទាំងហ្មងខ16អូខេព្រះបាទព្រះអង្គដូចជាលោហិនមានដូចស្ពាន់លោហិនភ្លឺភ្លេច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 ព្រះភ័ក្រព្រះអង្គសភ្នែកដូចជាអណ្ដាតភ្លើងបងប្អូនឃើញរូបភាពនៅអេមែនខ16នៅព្រះហស្តស្ដាំទ្រង់កាន់ផ្កាយ7ជារូបភាពដែលលោកយូហានឃើញហើយយើងដឹងហើយជាឋានវិញ្ញាណហើយលោកយូហានបាននិយាយថាកាន់ផ្កាយ7អ្វីដែលលោកយូហានឃើញលោកយូហាននិយាយតាមក្នុងការចេះដឹងរបស់គាត់ក្នុងការដែលភ្នែកខាងវិញ្ញាណរបស់គាត់មើលឃើញអេមែនក្នុងដៃស្ដាំកាន់ផ្កាយ7ក៏មានដាវមុតដាវមុខ2ដ៏មុតចេញពីព្រះអស់ទ្រង់មកអេមែនហើយព្រះភ័ក្ត្រទ្រង់ដូចជាថ្ងៃភ្លឺពេញអំណាចបងប្អូនឃើញរូបភាពនៅព្រះហស្តស្ដាំទ្រង់កាន់ផ្កាយ7អេមែនក៏មានដាវមុខ2ដ៏មុតចេញពីព្រះអស់ចេញពីមាត់ទ្រង់មកហើយព្រះភ័ក្ត្រទ្រង់ដូចជាថ្ងៃភ្លឺពេញអំណាចព្រះភ័ក្ត្រព្រះអង្គដូចជាថ្ងៃដូចជាព្រះអាទិត្យភ្លឺបងប្អូនមើលទៅមើលអត់ឃើញបាក់ភ្នែកបាក់ចាំងខ្លាំងពេកហើយដាវចេញពីមាត់របស់ព្រះអង្គដាវនឹងមុតទៀតអេមែនចេញពីមាត់របស់ព្រះម្ចាស់ព្រះយេស៊ូវខ17ការខ្ញុំឃើញទ្រង់នោះខ្ញុំដួលនៅទីព្រះបាទទ្រង់ហេតុអីដួលព្រោះស្លាប់អត់មានអ្នកណាអាចមើលព្រះភ័ក្ត្រទ្រង់បានទេចាំខ្ញុំនិយាយ
ជារឿយៗអ្នកដែលនៅក្បែរព្រះអង្គជាពិសេសទេវតានៃព្រះមានលក្ខណៈស្លាប់6មូលហេតុអីខាងលើបាំងមុខខាងកដាលបាំងរាងកាយស្លាប់ខាងក្រោមបាំងជើងដើម្បីអីកុំឲ្យស្លាប់អេមែនហើយលោកយូហានអត់ខុសពីធ្វើបិទជាវិញ្ញាណមែនក៏ដួលដែរអេមែនអរគុណព្រះអង្គខ17សូមអានតទៀតកាលខ្ញុំឃើញទ្រង់នោះខ្ញុំដួលទៅទៀបព្រះបាទទ្រង់ដូចជាស្លាប់អេមែនតែទ្រង់ដាក់ព្រះហស្តស្ដាំលើខ្ញុំអរគុណព្រះអង្គដោយបន្ទូលថាកុំខ្លាចអ្វីឡើយអញជាដើមហើយជាចុងជាអាល់ហ្វាជាអូមេហ្កាជាអាលេហ្វជាតតព្រះអង្គទៀតបងជាព្រះដ៏រស់នៅអញបានស្លាប់តែមើលអញរស់នៅអស់កលជានិច្ចរៀងរៀបតទៅវិញអញក៏មានកូនសោនៃសេចក្តីស្លាប់និងឋានឃុំព្រលឹងមនុស្សស្លាប់ដែរមានពីរទី1គេហៅថាកូនសោនៃសេចក្តីស្លាប់ព្រះអង្គអាចប្រោះមនុស្សស្លាប់ឲ្យរស់វិញនឹងខោសោនៃសេចក្តីស្លាប់ប៉ុន្តែចំពោះអ្នកស្លាប់ហើយដែលទៅឋានឃុំប្រលឹងមនុស្សស្លាប់នោះព្រះអង្គក៏មានសោដែរសោនៃឋាននរកអេមែននឹងឋានឃុំប្រលឹងមនុស្សស្លាប់អញក៏មានកូនសោនៃសេចក្តីស្លាប់និងឋានឃុំប្រលឹងមនុស្សស្លាប់ដែរមានថាព្រះអង្គមានអភ័យ exit អាចឲ្យអ្នកណារស់បានហើយក៏អាចដោះលែងអ្នកដែលជាប់នៅឋានឃុំប្រលឹងមនុស្សស្លាប់ដែរព្រះអង្គអ្នកកាន់សោបងអ្នកសម្រេចអេមែនខ19ដូច្នេះចូលឲ្យឯងកត់អស់ទាំងសេចក្តីដែលឯងបានឃើញព្រមទាំងសេចក្តីដែលមានសពថ្ងៃនេះនិងសេចក្តីទាំងប៉ុន្មានដែលត្រូវកើតមកតាមក្រោយទៀតព្រះយេស៊ូវមានព្រះបន្ទូលថាកត់ទៅអេមែនខ20ឯសេចក្តីអាចកំបាំងពីផ្កាយទាំង7ដែលឯងបានឃើញនៅស្ដាំអញហើយពីជើងចង្គៀងមាសទាំង7នោះស្រាយថាស្ដាប់ទៅបងប្អូនអូខេផ្កាយទាំង7នោះគឺជាទេវតារបស់ពួកជំនុំទាំង7យូហានបានឃើញផ្កាយផ្កាយជាទេវតារបស់ពួកជំនុំទាំង7ហើយជើងចង្គៀងទាំង7នោះគឺជាពួកជំនុំទាំង7ច្បាស់អត់មានចាំបាច់ទៅវិញ្ញាណអីទៀតទេម្ដងទៀតលោកយូហានឮសំឡេងពីក្រោយខ្នងឲ្យគាត់ត្រាទុកពេលបែរខ្នងទៅឃើញជើងចង្គៀង7ហើយឃើញមុនគេឃើញព្រះអង្គដែលពាក់សវែងរហូតដល់ព្រះបាទមុខសភ្លឺដូចជាព្រះអាទិត្យប៉ុនភ្លឺជាងព្រះអាទិត្យទៅទៀតភ្នែកដូចជាអណ្ដាតភ្លើងហើយមានដាវចេញពីមាត់ដែលមុតស្រួចបំផុតហើយយូហានឃើញក៏ដួលទុកស្លាប់ព្រះអង្គដាស់ពីស្លាប់ឡើងវិញព្រះអង្គប្រាប់ថាទ្រង់មានសោនៃសេចក្តីស្លាប់ហើយក៏មានសោនៃឋានឃុំរលឹងនឹងស្លាប់ហើយព្រះអង្គប្រាប់ថាឯសេចក្តីអាចកំបាំងពីផ្កាយទាំង7ដែលឯងឃើញនៅដៃស្ដាំអញហាហើយនោះជើងចង្គៀងមាសទាំង7នោះស្រាយថាព្រះអង្គពន្យល់ព្រាមផ្កាយទាំង7នោះគឺជាទេវតារបស់ពួកជំនុំទាំង7ពួកជំនុំទាំង7គឺនៅណានៅប្រទេសអាស៊ីហើយនឹងទីក្រុងទាំង7នោះអេមែនហើយជើងចង្គៀងទាំង7នោះគឺជាពួកជំនុំទាំង7នោះឯងទេវតាប្រទាំង7ពួកជំនុំអេមែនហើយនៅព្រះវិហាររាល់ថ្ងៃនេះក៏មានទេវតាមើលការខុសត្រូវដែរបងប្អូនណាមានទេវតា2ចំពោះព្រះវិហារដែលមានអំណាចពួកទេវតាមើលការខុសត្រូវព្រះវិហារព្រះអង្គដែលដើរត្រូវព្រះវិហារដែលដើរអត់ត្រូវអត់មានទេវតាព្រះអង្គនៅទេហើយបើបងប្អូនដាក់នឹងវាយខុសរបស់នឹងបំរើនគរអរអៃអត់បានដល់នគរឋានសួគ៌ទេអេមែនហើយដូច្នេះហើយ
បងប្អូនត្រូវដឹងហើយឃើញព្រះអង្គប្រាប់ថាទេវតាមើលថែពួកជំនុំហើយដូច្នេះអ្នកខ្លះអធិដ្ឋាននៅក្នុងព្រះវិហារទទួលសារពីព្រះអង្គអ្នកណាអ្នកប្រាប់ទេវតាហើយទេវតាទទួលសារពីណាមកពីឋានសួគ៌ឃើញទេប៉ុន្តែតើព្រះវិហារមានអំណាចអត់តើព្រះវិហារនឹងមានទេវតាអត់បើអត់មានព្រះវិញ្ញាណបរិសុទ្ធអត់មានអំណាចទេมันអាចទទួលសារពីឋានសួគ៌ហើយក៏มันអាចរីចម្រើនដែរហើយអ្នកណាដែលដាក់ដងវាយជាមួយគឺបំរើនគររៈឯងធ្វើបើតែចិត្តចង់ស្រឡាញ់ប៉ុណ្ណាក៏ដោយប៉ុន្តែអត់មានទេវតានៃព្រះទេអរគុណព្រះអង្គសូមបន្តទៅទៀតអេមែនបងលីខ្ញុំនឹងអធិដ្ឋានឲ្យពេលក្រោយអេមែនបងលីអ្នកជឿថ្មីខ្ញុំអធិដ្ឋានឲ្យជាហើយក៏ប៉ុន្តែពេលណាគាត់អត់ប្រយ័ត្នក្នុងជីវិតជួនកាលអត់អនាម័យភ្នែកមាត់ត្រចៀកដល់ចឹងថារោគគេវាវើត្រឡប់មកវិញហើយវាឈឺដើមទ្រូងវិញខ្លួនឯងត្រូវចេះអនាម័យភ្នែកមាត់ត្រចៀកហើយស្រាវជ្រាវព្រះបន្ទូលព្រះអង្គឲ្យមែនទែនកុំផ្ដល់ឱកាសឲ្យខ្មាំងសត្រូវវាយលុកទៀតអេមែនតទៅមុខទៀតកំពីវិវរណៈចំពូក2មិញនឹងខ្ញុំបានធ្វើសេចក្តីសង្ខេបហើយឥឡូវយើងចូលដល់ចំពូក2ហើយអេមែនចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំឃើញទេពួកជំនុំមិនមែនក្រុមជំនុំទេណាអើយខ្មែរយើងខ្ញុំពីដើមខ្ញុំមកវិញដូចគ្នាប៉ុន្តែនៅពេលណាមានការបាត់សម្ដែងអេមែនហើយអរគុណមែនទែនដល់អ្នកគ្រូផាសុកមីនិងក្រុមគ្រួសារគាត់ដែលគាត់យល់អសរសាស្ត្រខ្មែរច្បាស់ហើយយល់ព្រះបន្ទូលព្រះអង្គអេមែនហើយគាត់បានបំភ្លឺបន្ថែមតាក់ទងនឹងពួកជំនុំក្រុមជំនុំព្រះអង្គម្ចាស់ណាមិនមែនជាព្រះជាម្ចាស់ទេមានលក្ខណៈដែលយើងត្រូវប្រើប្រាស់ឲ្យពាក្យសម្ដីឲ្យបានត្រឹមត្រូវឃើញទេពេលណាខ្ញុំឃើញទៀតខ្ញុំរំលឹកបងប្អូនជារឿយៗទៀតអ្នកខ្លះគេថាភាសាមួយណាក៏បានដែរមិនមែនទេបងប្អូនមិនមែនទេសូមបងប្អូនស្ដាប់តាមហើយគ្រាន់តែធ្វើតាមទៅអត់ខុសទេអេមែនកំពីវិវរៈចំពុក2ចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំមិនមែនក្រុមជំនុំទេពួកជំនុំដែលនៅក្រុងអេភីសូថាអត់មានអាកំបាំងអីទេណាបងប្អូនមើលទៅទីក្រុងណាអេភីសូផ្ញើទៅណាពួកជំនុំអូខេព្រះអង្គដែលកាន់ផ្កាយទាំង7នៅព្រះហស្តស្ដាំហើយយាងនៅកណ្ដាលជើងចង្គៀងមាសទាំង7នោះទ្រង់មានបន្ទូសេចក្តីទាំងនេះថាពាក្យនេះសម្រាប់អ្នកណាគេក្រុងអេភីសូបងប្អូនច្បាស់ហើយនៅហើយកុំយកបងប្អូនណៃមើលហើយសង្កត់ពាក្យហើយសើមើលឲ្យចំចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងអេភីសូថាព្រះអង្គដែលកាន់ផ្កាយទាំង7នៅព្រះហស្តស្ដាំហើយយាងនៅកណ្ដាលជើងចង្គៀងមាសទាំង7នោះទ្រង់មានបន្ទូសេចក្តីទាំងនេះថាសូមស្ដាប់ទីក្រុងអេភីសូសូមស្ដាប់អញស្គាល់អស់ទាំងការដែលឯងធ្វើនិងសេចក្តីនឿយហត់ហើយសេចក្តីអត់ធ្មត់របស់ឯងហើយក៏ដឹងថាឯងទាំងនឹងមនុស្សអាក្រក់ឯងទ្រាំសំទោសឯងទ្រាំនឹងមនុស្សអាក្រក់ពុំបានផងគឺឯងបានលបងលោពួកអ្នកដែលហៅខ្លួនថាហៅខ្លួនជាសាវកតែមិនមែនជាសាវកទេក៏បានឃើញថាអ្នកទាំងនោះជាពួកភូតភរវិញនេះទេវតានៃព្រះយូហានបានសរសេរទៅថាទេវតានៃព្រះដឹងហើយថាទីព្រះវិហារនៅនឹងបានលបងលោពួកសាវកពួកស្វាក់ខ្លាំងខ្លាយនោះគឺជាពួកភូតភរតិចខ3ឯងបានអត់ធន់ហើយទ្រាំទ្រទាំងធ្វើការដោយនឿយហត់ឥតណាយចិត្តឡើយដោយព្រោះឈ្មោះឯងណាអ្នកព្រះវិហារនៅទីក្រុងអេផូសូនឹងខំប្រឹងធ្វើការអេមែនខ4តែអញប្រកាន់សេចក្តីនេះនឹងឯងមានន័យថាព្រះអង្គទាស់អីមួយក្នុងទីក្រុងអេផូសូនឹងគឺថាឯងបានបោះបង់ចោលសេចក្តីស្រឡាញ់ដើមចេញ
សេចក្តីស្រឡាញ់ដែលសាវកពលបានផ្ញើទៅរំលឹកមិនប្រកាន់តោអត់ធ្មត់បងប្អូនអានទៅឃើញហើយព្រះអង្គប្រកាន់ពីព្រោះពួកគេបានបាត់បង់សេចក្តីស្រឡាញ់នឹងហើយខ្ញុំធ្លាប់ប្រាប់បងប្អូនថាបើបងប្អូនគ្មានសេចក្តីស្រឡាញ់ទេមិនបាច់បំរើការងារព្រះអង្គទេមិនបានជោគជ័យទេហើយព្រះវិហារដូចគ្នាបើព្រះវិហារបងប្អូនមិនមានសេចក្តីស្រឡាញ់ខាងក្នុងទេបពុនិយមប្រកាន់នេះប្រកាន់នោះมันអាចបំរើនគរព្រះបានទេអេមែនមានម្នាក់កំពុងតែមើលខ្ញុំនេះឈឺខាងក្រោមឆ្អឹងជំនីឆ្វេងខ្ញុំនៅអធិដ្ឋានឲ្យព្រះអង្គប្រាប់ថាមានគេឈឺនៅខាងក្រោមខ្ញុំប្រាប់ចាំផ្លិតឈឺលេខនេះអូខេឈឺចំលេខនេះរឿងហួលហួលតិចតិចខ្ញុំនៅអធិដ្ឋានឲ្យអូខេបើដឹងដាក់ដៃទៅអូខេហើយឥឡូវវាកំពុងលូតផ្លាត់ផ្លាត់ទៀតអូខេនៅខាងណឹកឯងហើយចាំប្រាប់ខ្ញុំមកមួយណាអរគុណព្រះអង្គសូមម្ដងទៀតឯងបានបោះបង់ចោលសេចក្តីស្រឡាញ់ដើមដូច្នេះចូលនឹកចាំដែលឯងបានភ្លក់ភ្លាត់ចេញពីសន្តានណានោះហើយប្រែចិត្តចុះរួចប្រព្រឹត្តតាមការដើមដំបូងនោះវិញនេះថាពេលយើងចេញពីសេចក្តីស្រឡាញ់របស់ព្រះហើយវិលមកវិញមកសេចក្តីស្រឡាញ់ដែលសាវកពលបានបង្រៀននឹងវិលមករកការងារនឹងវិញមកអាឡូបងប្អូនតាមអត់អេមែនសូមអានម្ដងទៀតខ្ញុំអានពីខ4ទៅម្ដងទៀតតែអញប្រកាន់សេចក្តីនេះនឹងឯងគឺថាឯងបានបោះបង់ចោលសេចក្តីស្រឡាញ់ដើមចេញដូច្នេះខ5ចូលនឹកចាំដែលឯងបានធ្លាប់បានភ្លក់ចេញពីសន្តានានោះហើយប្រែចិត្តចុះរួចប្រព្រឹត្តតាមការដើមដំបូងនោះវិញពុំនោះសោតអញនឹងមកឯឯងហើយនឹងហូតយកជើងចង្គៀងឯងពីកន្លែងចេញជើងចង្គៀងស្អីគេបកតរោខ20វិញចំពុក1ខ20ឯសេចក្តីអាចកំបាំងពីផ្កាយទាំង7ដែលឯងបានឃើញនៅដៃស្ដាំអញហើយពីជើងចង្គៀងមាសទាំង7នោះស្រ័យថាផ្កាយទាំង7នោះគឺជាទេវតារបស់ពួកជំនុំផ្កាយតំណាងទេវតាហើយជើងចង្គៀងទាំង7នោះគឺជាពួកជំនុំអូខេបើសិនជាពួកគេអត់មានសេចក្តីស្រឡាញ់ទេព្រះអង្គនឹងដកជើងចង្គៀងព្រះអង្គដកពួកជំនុំព្រះអង្គដកហូតរួចអត់មានហើយនឹងហូតយកជើងចង្គៀងដល់ទៀតហើយនឹងហូតយកជើងចង្គៀងឯងពីកន្លែងចេញហើយយ៉ាងដូចហ្នឹងជើងចង្គៀងគឺជាពន្លឺជើងចង្គៀងគឺជាសង្កលែងដុតចង្គៀងអេមែនហើយដល់កន្លែងហ្នឹងគឺត្រោពន្លឺអេមែនលើកតែឯងប្រែចិត្តឡើងវិញប៉ុន្តែឯងមានសេចក្តីមួយនេះគឺថាឯងស្អប់ការរបស់ពួកនីកូឡាសដែលឯងក៏ស្អប់ដែរថាអត់មានរឿងល្អដែរស្អប់នីកូឡាសហើយព្រះក៏ស្អប់ដែរខ7អ្នកណាដែលមានត្រចៀកអ្នកណាដែលមានព្រះវិញ្ញាណបរិសុទ្ធអ្នកណាដែលមានត្រចៀកខាងវិញ្ញាណឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានបន្ទូលព្រះអង្គថាឲ្យប្រែចិត្តទៅហើយអ្នកណាដែលមានព្រះវិញ្ញាណបរិសុទ្ធឲ្យស្ដាប់ទៅហើយធ្វើតាមទៅអ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះឯអស់អ្នកណាដែលឈ្នះមានអ្នកណាដែលជោគជ័យនោះអញឲ្យបរិភោគផ្លែរបស់ដើមជីវិតដែលនៅស្ថានបរមសុខរបស់ព្រះឃើញទេអញ្ចឹងខ្ញុំធ្លាប់និយាយប្រាប់បងប្អូនស្ថានបរមសុខពីដើមនៅណាស្ថានបរមសុខពីដើមនៅក្បែរឋានឃុំប្រលឹងមនុស្សស្លាប់ដែលជាឋាននរក
ហើយនៅចន្លោះនឹងមានអីមានជង្ហុកធំជង្ហុកធំគឺជាផ្ទះរបស់អារ៉ាហ្នឹងឯងលូស៊ីហ្វឺហ្នឹងឯងហើយ3ថ្ងៃដែលព្រះអង្គចុះទៅឋានឃុំប្រលឹងឬស្លាប់ហើយឋានបរមសុខហ្នឹងចោលទៅណាចោលចុះទៅឋានបរមសុខមិនមែនឡើងទៅទេគឺនៅឋានបរមសុខអញ្ចឹងមិនខ្ញុំប្រាប់ថាឋានបរមសុខព្រះអង្គលើកឋានហ្នឹងទៅឯឋានសួគ៌បដោះអាសន្នហើយនៅខនេះព្រះអង្គបានឃើញហើយថាឋានបរមសុខគឺនៅក្បែរព្រះអង្គម្ដងទៀតអ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់សេចក្តីដែលវិញ្ញាណមានបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះឯអស់អ្នកណាដែលឈ្នះនោះអញនឹងបរិភោគអញឲ្យបរិភោគផ្លែរបស់ដើមជីវិតដែលនៅឋានបរមសុខរបស់ព្រះអេមែនហើយដើមជីវិតពីដើមនោះណាក្នុងសួនច្បារអេដែនមានដើមខុសត្រូវហើយនឹងដើមជីវិតបច្ចុប្បន្ននេះបងប្អូនមិនរត់ទេគឺនៅឋានបរមសុខរបស់ព្រះហើយទីក្រុងអេភេសូអ្នកណាមានសេចក្តីស្រឡាញ់វិញអ្នកណាវិលត្រឡប់រកសេចក្តីស្រឡាញ់វិញនឹងមានឱកាសញ៉ាំផ្លែជីវិតនឹងដែលនៅឋានបរមសុខរបស់ព្រះជារង្វាន់ជាកាដូដែលព្រះអង្គឲ្យអេមែនអបបាក់ទទួលទេបងប្អូនឃើញទេតមុខទៀតអរគុណព្រះអង្គខ8ចូលផ្ញើទៅទេវតាពួកជំនុំដែលនៅក្រុងស្មឺណាថាអូខេសម្បត្តិទី2ទី1អេភេសូទី2ស្មឺណាព្រះដ៏ជាដើមហើយជាចុងជាអាល់ហ្វាជាអូមេហ្គាជាអាឡេហ្វជាតតអូខេដែលបានសុគតរួចមានប្រជញ្ញរស់ឡើងវិញអង្គព្រះយេស៊ូវទ្រង់មានបន្ទូលសេចក្តីទាំងនេះថាឯងស្គាល់សេចក្តីទុក្ខលំបាកនិងសេចក្តីកំសត់របស់ឯងហើយប៉ុន្តែឯងជាអ្នកមានវិញក៏ស្គាល់សេចក្តីប្រមាថរបស់ពួកអ្នកដែលហៅខ្លួនជាសាសយូដាដែលតែគេមិនមែនសាសយូដាទេគេអះអាងខ្លួនគេជាជនជាតិយូដាប៉ុន្តែមិនមែនទេសម្រាប់ព្រះវិហារនៅក្រុងស្មឺណាអូខេគឺជាពួកជំនុំរបស់អារ៉ាសាតាំងវិញឃើញទេយើងដឹងហើយអេពីសូមានហោរាមានសាវកคล้ายៗហើយដល់ទីក្រុងស្មឺណាមានអីមានជនជាតិយូដាคล้ายๆហើយមានពួកអរៈតែម្ដងអេមែនខ10កុំឲ្យខ្លាចសេចក្តីដែលឯងត្រូវរងទុក្ខនោះឡើយមើលអរៈវារៀបនឹងបោះពួកអ្នកឯងខ្លះទៅក្នុងគុកហើយខ្ញុំស្លាប់ប្រាប់បងប្អូនពេលអរៈចងបងប្អូនពេលអរៈចងវិញ្ញាណនឹងវាបោះទៅក្នុងគុកវាចងប្រលឹងវិញ្ញាណរបស់មនុស្សរួចហើយហើយសាច់ឈាមមិនទាន់ស្លាប់ទេគឺនៅលើផែនដីនឹងប៉ុន្តែវិញ្ញាណអរហន្តវាចងទុកក្នុងឋាននរកបាត់ហើយហើយដូច្នេះហើយមនុស្សនៅលើផែនដីបើវិញ្ញាណនៅជាប់សោនៅឋាននរកហើយមនុស្សនៅលើផែនដីនេះវេទនាណាស់រងទុកណាស់បងប្អូនយល់ហើយនៅអេមែនឋានវិញ្ញាណហើយនឹងឋានសាច់ឈាមដើរស្របគ្នាសូមអានម្ដងទៀតកុំឲ្យឯងខ្លាចសេចក្តីដែលឯងត្រូវរងទុកឡើយមើលអរៈវារៀបនឹងវាត្រៀមណាវារៀបនឹងបោះពួកឯងខ្លះទៅក្នុងគុកហើយវាត្រៀមនឹងចងពលឹងខ្លះនៅក្នុងគុកឯងពួកជំនុំនៅស្មើណាអូខេដើម្បីនឹងលបងលោមើលឯងនោះឯងរាល់គ្នានឹងត្រូវរងវេទនាអស់10ថ្ងៃដូច្នេះចូលនៅជាស្មោះត្រង់ដរាបដល់ស្លាប់ចុះកុំទុនជ្រាយជាមួយនឹងការបោកបញ្ឆោតឬក៏ការស្រេកឃ្លានការឈឺចាប់របស់រូបរាងកាយនោះអញនឹងឲ្យមកុដនៃជីវិតដល់ឯងបើយើងស៊ូទ្រាំដល់ស្លាប់បើទីក្រុងស្មឺណាបើពួកជំនុំស្មឺណានោះស៊ូទ្រាំអត់ធ្មត់រហូតដល់ស្លាប់នោះអញនឹងឲ្យមកខុតនៃជីវិតដល់ឯងខ11អ្នកណាដែលមានត្រចៀក
ព្រះអង្គរំលឹកទៀតអ្នកណាដែលមានព្រះវិញ្ញាណបោះសុតអ្នកណាដើរក្នុងវិញ្ញាណអ្នកណាដែលយល់អ្នកណាដែលមានវិញ្ញាណរបស់ព្រះឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះឯអ្នកណាដែលឈ្នះអ្នកណាដែលធ្វើបាននោះសេចក្តីស្លាប់ទី2នឹងមិនធ្វើទុកដល់អ្នកនោះមិនបានឡើយថ្ងៃជំនុំជម្រះអត់មានប្រសិទ្ធភាពនឹងពួកគេនឹងទេបើពួកគេឈ្នះបើពួកគេស្រឡាញ់ព្រះអង្គរហូតដល់ស្លាប់អត់ចុះញោមអត់ចុះចាញ់សុខចិត្តស្លាប់កាយប៉ុន្តែមិនឲ្យវិញ្ញាណស្លាប់ទេនឹងមានការវេទនាព្រះអង្គប្រាប់ឲ្យដល់ទីក្រុងស្មឺណាណាទីក្រុងនេះមួយនេះមួយមានគេហៅវិបត្តិខុសខុសគ្នាអេពីសូមានសាវកខ្លាំងខ្លាយស្មឺនាស្មឺណាមានពួកអរៈអុកឡុកចូលគេថាគេជនជាតិយូដាប៉ុន្តែពិតជាឆ្កែចចកជាជនជាពួកអរៈហើយព្រះអង្គថាតស៊ូរហូតដល់ស្លាប់ចុះអាវិញ្ញាណនឹងជាប់សោតែ10ថ្ងៃទេបើឆ្លងផុត10ថ្ងៃគឺជោគជ័យហើយហើយព្រះអង្គប្រាប់ថាស៊ូស្លាប់ចុះដើម្បីអីដើម្បីឲ្យបានរស់បើសិនជាស្រីឃ្លានលក់ប្រលឹងឲ្យអរៈបើស្លាប់ទៅទៅធ្លាក់ទៅបឹងភ្លើងហើយហើយសេចក្តីស្លាប់ទី2នឹងយកវិញ្ញាណអស់នឹងទៅបឹងភ្លើងហ្នឹងទៅបោះទៅក្នុងបឹងភ្លើងតែម្ដងបងប្អូនស្ដាប់តាន់អត់ខ12ទៅមុខទៀតណាបងប្អូនណាទៅមុខទៀតបងប្អូនបើបងប្អូនស្ដាប់អត់ទាន់បងប្អូនមើលមេរៀននេះបកសារឡើងវិញម្ដងទៀតទៅអេមែនហើយសង្ឃឹមថាថ្ងៃនេះនឹងរៀនចប់ជំពូកទី2អេមែនឥឡូវនេះយើងអានគម្ពីរវរណៈជំពូកទី2ខ12ហើយទីក្រុងទី3គឺនៅណាចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងពើកាម៉ូថាទីក្រុងទី1អេភេសូទីក្រុងទី2ស្មឺណាទីក្រុងទី3ពើកាម៉ូអេមែនព្រះដែលមានដាវមុខ2ដ៏មុតព្រះដែលមានព្រះបន្ទូលព្រះដែលមានដាវមុខ2ដ៏មុតទ្រង់មានបន្ទូលសេចក្តីទាំងនេះថាអញស្គាល់ទីលំនៅរបស់ឯងហើយគឺជាកន្លែងដែលមានបលាំងរបស់អរៈសាតាំងនោះតែឯងកាន់ខ្ជាប់តាមឈ្មោះអញហើយមិនបានលះចោលសេចក្តីជំនឿដល់អញចេញឡើយទោះក្នុងគ្រាដែលគេបានសម្លាប់អន្តិបាសជាស្មោបន្ទាល់ស្មោះត្រង់របស់អញនៅកណ្ដាលពួកឯងរាល់គ្នាជាកន្លែងដែលអរៈសាតាំងនៅនោះផងសូមអានម្ដងទៀតឯងស្គាល់ទីដំណើររបស់ឯងហើយមានថាស្គាល់ព្រះវិហារស្គាល់ពួកជំនុំស្គាល់ទីក្រុងហើយគឺជាកន្លែងរបស់អរៈដែលនៅប៉ុន្តែកន្លែងអរៈនៅនឹងទីតាំងនឹងជាទីតាំងរបស់អរៈមែនប៉ុន្តែពួកជំនុំនៅនឹងមានសេចក្តីជំនឿប៉ុន្តែខុសទីតាំងខុសកន្លែងហើយទោះបីគេសម្លាប់ទីបន្ទាល់របស់ព្រះអង្គអ្នកដែលបម្រើព្រះអន្តិបាសក៏ដោយពួកគេនៅតែមានសេចក្តីជំនឿដដែលធ្វើបិទតែទីតាំងជាទីតាំងរបស់អរៈក៏ដោយអញ្ចឹងខ្ញុំធ្លាប់ប្រាប់បងប្អូនថានៅលើផែនដីនេះមានអីមានទីតាំងរបស់ព្រះហើយក៏មានទីតាំងរបស់អរៈដែរមានកន្លែងដែលព្រះអង្គថាមានចិន្តើណាដែលទេវតាឡើងចុះឡើងចុះហើយមានកន្លែងមួយដែលឋានសួគ៌នឹងផែនដីប៉ះគ្នាអញ្ចឹងហើយបើយើងសង់ព្រះវិហារនៅកន្លែងហ្នឹងគឺបានជោគជ័យបំផុតឬក៏សង់ផ្ទះនៅកន្លែងហ្នឹងគឺកន្លែងដែលឋានសួគ៌ហើយនឹងផែនដីប៉ះទង្គិចគ្នាអេមែនហើយប៉ុន្តែព្រះវិហារនៅទីក្រុងពើកាម៉ូសនេះខុសទីតាំងគឺជាទីតាំងរបស់រាប៉ុន្តែសេចក្តីជំនឿគេមានធ្វើបិទតែគេសម្រាប់អ្នកបម្រើព្រះក៏ដោយក៏ប៉ុន្តែគេមានសេចក្តីជំនឿខុសតែទីតាំងអមែនហើយព្រះអង្គមានព្រមទូថាម៉េចថាប៉ុន្តែអញប្រកាន់សេចក្តីខ្លះនេះនឹងឯងមានរឿងខ្លះដែលត្រូវដោះស្រាយអមែនពីព្រោះនៅទីនោះ
ឯងមានអ្នកខ្លះដែលកាន់តាមសេចក្តីបង្រៀនរបស់បាឡាំបាឡាំគឺជាវិញ្ញាណរបស់អារ៉ាអសោចទេជាអ្នកដែលបង្រៀនឲ្យបាឡាក់ដាក់អន្ទាក់នៅមុខពួកជនជាតិអ៊ីស្រាអែលដើម្បីនឹងនាំឲ្យគេបរិភោគដង្វាយរបស់សែនដែលថ្វាយទៅរូបព្រះហើយឲ្យប្រព្រឹត្តសេចក្តីកំផិតផងព្រះអង្គកាន់លែងហ្នឹងថាណឯងមានជំនឿល្អហើយណឯងគាត់តែខុសទីតាំងទេប៉ុន្តែបញ្ហាពួកជំនុំហ្នឹងស្ដាប់បង្គាប់បាឡាមឃើញទេជាអ្នកបង្រៀនឲ្យបាឡាក់ដាក់អន្ទាក់ដល់ជនជាតិអ៊ីស្រាអែលព្រះអង្គប្រកាន់លែងហ្នឹងហេតុអីប្រកាន់ពីព្រោះគេទទួលរបស់សែនឧទាហរណ៍គេសែនមន់មួយចឹងទៅគេយកមន់ហ្នឹងមកញ៉ាំហើយបាឡាក់ថាអត់អីទេញ៉ាំទៅគ្មានស្អីទេព្រះអង្គប្រកាន់ហើយបាឡាក់ក៏បង្រៀនថាអូយយើងស្អីសบายរូបរាងកាយនេះជាសាច់ឈាមណាយើងមានប្រពន្ធច្រើនមានស្រីច្រើនមានទោះអីព្រះអង្គមិនដែលខឹងទេការបង្រៀនរបស់បាឡាមទៅបាឡាក់អូខេខ្ញុំសូមអានម្ដងទៀតព្រះអង្គប្រកាន់កន្លែងនេះថាចំពោះទីក្រុងពើកាមោះព្រះអង្គប្រកាន់កន្លែងនេះថាប៉ុន្តែអញប្រកាន់សេចក្តីខ្លះនេះនឹងឯងពីព្រោះនៅទីនោះមានថានៅទីក្រុងនោះនៅពួកជំនុំនឹងឯងមានអ្នកខ្លះមិនមែនទាំងអស់ទេអ្នកខ្លះដែលកាន់តាមសេចក្តីបង្រៀនរបស់បាឡាមជាអ្នកបង្រៀនឲ្យបាឡាក់ដាក់អន្ទាក់នៅមុខពួកជនជាតិអ៊ីស្រាអែលគឺការបង្រៀនបោកបញ្ឆោតដាក់អន្ទាក់ហ្នឹងគឺដាក់នុយបោកបញ្ឆោតឲ្យជនជាតិអ៊ីស្រាអែលហ្នឹងញ៉ាំរបស់សែនហើយមានស្រីច្រើនមានប្រពន្ធច្រើនអីចឹងទៅមានភាពកំផិតឃើញទេជាបង្រៀនឲ្យបាឡាក់ដាក់អន្ទាក់នៅមុខពួកជនជាតិអ៊ីស្រាអែលដើម្បីនឹងនាំឲ្យគេបរិភោគដង្វាយដែលថ្វាយទៅរូបព្រះហើយឲ្យប្រព្រឹត្តសេចក្តីកំផិតផងអាមែនហើយដង្វាយថ្វាយទៅរូបព្រះនេះអាចមាន2មួយគេហៅដង្វាយថ្វាយទៅព្រះខ្លាំងខ្លាយមួយទៀតជាដង្វាយដែលយើងថ្វាយទៅដាក់លើអាសនានោះដែលធ្វើញាញ់បូជានោះអាមែនប៉ុន្តែភាកច្រើនដោយសារការព្រៀនប្រដៅរបស់បាឡាមដែលគេសែនដូចខ្មែរយើងចូលចិត្តណាសែនជ្រូកសែនអីគេយកជ្រូកនឹងមកញ៉ាំសែនទាសែនមាន់គេយកមាន់នឹងមកញ៉ាំជាការមួយដែលព្រះអង្គស្អប់ខ្ពើមអាមែនអរគុណព្រះអង្គខ15អាមែនឯងក៏មានអ្នកខ្លះដែលកាន់តាមសេចក្តីបង្រៀនរបស់ពួកនីកូឡាស់ដែរដូច្នេះចូលប្រែចិត្តចុះទីក្រុងពើកាមោះប្រែចិត្តពីរឿងកំផិតហើយញ៉ាំរបស់សែនហើយទីតាំងនឹងវាអត់ត្រូវទេទីតាំងនឹងជាទីតាំងរបស់អរៈប៉ុន្តែអ្នកឯងមានជំនឿហើយជំនឿនឹងល្អហើយប៉ុន្តែប្រែចិត្ត2របស់សែនអរគុណព្រះអង្គហើយរឿងកំផិតដូច្នេះចូលប្រែចិត្តចុះពុំនោះសោតអញនឹងមកឯឯងជាឆាប់នោះអញនឹងយកដាវដែលនៅមាត់អញព្រះបន្ទូលអាមែនច្បាំងនឹងគេព្រះអង្គច្បាំងនឹងដាវនឹងតំណាងឲ្យព្រះបន្ទូលដែលមានមុខ2ដែលមុតមុខស្រួចធ្លុះរហូតទៅដល់ប្រលឹងហើយនឹងវិញ្ញាណដូច្នេះចូលប្រែចិត្តចុះពុំនោះសោតអញនឹងមកឯឯងជាឆាប់នោះអញនឹងយកដាវដែលនៅមាត់អញច្បាំងនឹងគេអ្នកណាដែលមានត្រចៀកអ្នកណាដែលមានព្រះវិញ្ញាណបរិសុទ្ធអ្នកណាដែលមានត្រចៀកខាងវិញ្ញាណណាឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានបន្ទូលដល់ពួកជំនុំទាំងប្រមាណចុះឯអ្នកណាដែលឈ្នះអ្នកណាដែលប្រែចិត្តនោះអញនឹងឲ្យបរិភពនំមណានដល់លក្ខកំបាំងហើយនឹងឲ្យគ្រោះសមួយដល់អ្នកនោះ
នៅគ្រោះនោះមានឆ្លាក់ជាឈ្មោះថ្មីដែលគ្មានអ្នកណាស្គាល់ឡើយស្គាល់បានតែអ្នកដែលទទួលប៉ុណ្ណោះអូខេអ្នកណាដែលឈ្នះមានន័យថាអ្នកណាដែលប្រែចិត្តពីអីពីរឿងកំផិតហើយនឹងទទួលទានរបស់សែនអ្នកណាដែលឈ្នះអ្នកនឹងទទួលនំអាណាននំអាណានជានំអីជាមហូបទេវតាជាអាហារនៃឋានសួគ៌អមែនហើយជារឿងអាចកំបាំងមែនមានតែក្នុងហិបសញ្ញាទេដែលមាននំអាណានតបងរបស់អារ៉ុនហើយនឹងច្បាប់របស់លោកម៉ូសេអមែនអ្នកណាដែលឈ្នះព្រះអង្គឲ្យទទួលនំអាណានហើយរឿងមួយទៀតគ្រោះសស្អីគេគ្រោះសលោកគ្រូអ្នកខ្លះគេសួរខ្ញុំអញ្ចឹងណាម្ដងទៀតនោះអាចនឹងឲ្យបរិភោគនំអាណានដល់លក្ខកំបាំងហើយនឹងឲ្យគ្រោះសមួយដល់អ្នកនោះប្រងឲ្យតំណាងថ្មីប្រងឲ្យនាមថ្មីប្រងឲ្យប្រងលើកតាំងយើងថ្មីដូសតសញ្ញាណយើងទទួលរបស់ថ្មីកិត្តនាមថ្មីប្រងលើកតាំងឲ្យយើងថ្មីអមែននោះអញនឹងឲ្យបរិភពនំអាណានដល់អាតកំបាំងហើយនឹងឲ្យគ្រោះសមួយដល់អ្នកនោះនៅគ្រោះនោះមានឆ្លាក់ជាឈ្មោះថ្មីបងប្អូនដឹងហើយឈ្មោះមានអត្តន័យខ្មែរយើងនឹងមិនសូវយល់ទេរឿងនឹងប៉ុន្តែភាសាហេប្រឺគឺមាននាមគឺមានឈ្មោះដូចអាដាមមានន័យថាដីចឹងទៅអញ្ញាមាននាមហើយឈ្មោះហើយឈ្មោះនឹងគឺជាចរិតអាកប្បកិរិយារបស់មនុស្សនឹងមានថាព្រះអង្គឲ្យកិត្តិនាមថ្មីឲ្យចរិតថ្មីឲ្យនិយាយទៅឲ្យคล้ายទៅជាបុគ្គលថ្មីអមែនភាសាអង់គ្លេសហៅ identity បារាំងហៅ identité ណាខ្មែរយើងគេហៅដូចឧទាហរណ៍បបដូចបងប្អូនបាត់ស្តញ្ញាបានអញ្ចឹងអូខេហើយប្រងឲ្យស្តញ្ញាបានមួយថ្មីអេមែនយើងនិយាយចឹងចុះសម្រាប់បងប្អូនខ្មែរយើងដើម្បីឲ្យស្រួលយល់អេមែនអរគុណព្រះអង្គដែលគ្មានអ្នកណាស្គាល់ឡើយស្គាល់បានតែអ្នកដែលបានទទួលប៉ុណ្ណោះច្បាស់ហើយនៅទី1ទីក្រុងអ៊ីភីសូមានសាវកคล้ายៗបងថាប្រែចិត្តទៅទី2ទីក្រុងអេគីទីក្រុងស្មឺណាមានអីមានពួកយូដាคล้ายៗទី3ទីក្រុងណាគេទីក្រុងពឺកាមូទីតាំងរបស់អារ៉ាស្ដាប់បង្គាប់មេរៀនคล้ายៗឲ្យទៅញ៉ាំរបស់សែនហើយធ្វើអំពើកំផិតបងថាប្រែចិត្តទៅខ18ចូលសរសេរផ្ញើទៅទេវតាពួកជំនុំដែលនៅក្រុងធាតេរាថាព្រះរាជបុត្រានៃព្រះដែលមានព្រះនេត្រដូចជាអណ្ដាតភ្លើងហើយព្រះបាទដូចជាលោហិនរលីងទ្រង់មានបន្ទូសេចក្តីទាំងនេះថាអញស្គាល់ការដែលឯងធ្វើហើយព្រមទាំងសេចក្តីស្រឡាញ់សេចក្តីជំនួយសេចក្តីជំនឿសេចក្តីអត់ធ្មត់របស់ឯងដែរហើយថាការដែលឯងធ្វើជន់ក្រោយបានច្រើនលើសជាងជន់មុនទៅទៀតតែបញ្ហារឿងអីខ20តែអញប្រកាន់សេចក្តីខ្លះនឹងឯងត្បិតឯងបណ្ដោយឲ្យស្ត្រីស្ដាប់ឈ្មោះយេស៊ីបែលអមែនដែលហៅខ្លួនជាហោរាបានទៅបង្ហាត់បង្រៀនហើយនាំពួកបាវបំរើរបស់អញឲ្យវង្វេងទៅប្រព្រឹត្តសេចក្តីកំផិតហើយបរិភពដងវាយដែលថ្វាយទៅរូបព្រះផងអូខេក្រុងថាធេរាបងទោះនឹងអី
រូបពួកគេស្ដាប់បង្គាប់ហោរាខ្លាំងខ្លាយដែលមានវិញ្ញាណស៊ីស៊ីវែលហើយវិញ្ញាណនោះបង្រៀនអីវិញ្ញាណឲ្យមានការកំផិតហើយនឹងទទួលអីគេទទួលមហោបសែនទៀតហើយអូខេសូមអានខ20ម្ដងទៀតតែអញប្រកាន់សេចក្តីខ្លះនឹងឯងត្បិតឯងបណ្ដោយឲ្យស្ត្រីហើយក្នុងស្ត្រីនឹងមានវិញ្ញាណរបស់ស៊ីស៊ីវែលហើយវិញ្ញាណស៊ីស៊ីវែលទូនីតិវិគឺគង់ត្រូលអីគង់ត្រូលព្រះវិហារគង់ត្រូលគ្រូកងវិលគង់ត្រូលហោរាគង់ត្រូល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 ហើយកាចសាហាវណាស់ព្រះអង្គខឹងព្រះអង្គទាស់ហើយស៊ីស៊ីវែលជាហោរាខ្លាំងខ្លាយជាហោរារបស់អារ៉ាហើយព្រះអង្គទាស់ព្រះអង្គជំទាស់រឿងហ្នឹងតែអញប្រកាន់សេចក្តីខ្លះនឹងឯងត្បិតឯងមិនដោយឲ្យស្ត្រីឈ្មោះយេស៊ីបែលឃើញទេដែលហៅខ្លួនជាហោរាបានត្រូវបង្ហាត់បង្រៀនឲ្យនាំពួកបាវបំរើរបស់អញឲ្យវង្វេងទៅប្រព្រឹត្តសេចក្តីកំផិតហោរាខ្លាំងខ្លាយគេមិនដែលនាំផ្លូវល្អទេមែនទេគេនាំឲ្យទៅកំផិតគេនាំឲ្យថាគេនិយាយចេះគេនិយាយចោះផ្ទុយពីបំណងផាទីនេះព្រះហើយនាំឲ្យកំផិតឲ្យទៅបរិភពដែលគេសែនឲ្យទៅព្រះខ្លាំងខ្លាយទៀតខ21អញបានឲ្យវាមានឱកាសនិងប្រែចិត្តចេញពីការកំផិតរបស់វាដែរតែវាមិនព្រមសោះព្រះអង្គបានប្រាប់ហើយប៉ុន្តែគេមិនព្រមសោះអេមែនមើលអញនឹងបោះវាទៅលើក្រែហើយបោះពួកអ្នកដែលប្រព្រឹត្តសេចក្តីកំផិតជាមួយនឹងវាឲ្យទៅក្នុងសេចក្តីវេទនាជាខ្លាំងលើកតែគេប្រែចិត្តលះបង្ការដែលគេប្រព្រឹត្តនោះចេញអូវិញ្ញាណស៊ីស៊ីបែលមាននាំឲ្យមនុស្សសហាយស្មន់ឲ្យកំផិតហើយព្រះអង្គស្អប់ណាស់សេចក្តីកំផិតសេចក្តីសហាយស្មន់ហ្នឹងព្រះអង្គស្អប់ណាស់បើពួកគេមិនប្រែចិត្តទេបើពួកគេមិនប្រែចិត្តទេព្រះអង្គនឹងបោះវិញ្ញាណនឹងមានថាមនុស្សនឹងដែលមានវិញ្ញាណនឹងបបផ្សំនឹងគ្នាពួកពលបរិវារដែលវាសហាយស្មន់នឹងគ្នានឹងហើយឲ្យវាធ្វើអំពើអាក្រក់នឹងចុះអេមែនសូមអានម្ដងទៀតអញបានឲ្យវាមានឱកាសនឹងប្រែចិត្តចេញពីការកំផិតរបស់វាដែរតែវាមិនព្រមសោះបងប្រាប់ហើយវាមិនស្ដាប់មើលអញនឹងបោះវាទៅលើក្រែហើយបោះពួកអ្នកដែលប្រព្រឹត្តសេចក្តីកំផិតជាមួយនឹងវាឲ្យទៅក្នុងសេចក្តីវេទនាជាខ្លាំងលើកតែគេប្រែចិត្តលះបង្ការដែលគេប្រព្រឹត្តនោះចេញបើគេមិនប្រែចិត្តទេគេនឹងទទួលសេចក្តីវេទនាជាមួយនឹងវិញ្ញាណស៊ីស៊ីបែលហ្នឹងឯងខ23ហើយអញនឹងសម្លាប់កូនចៅវាចោលនោះគ្រប់ទាំងពួកជំនុំនឹងដឹងថាស្ដាប់បងប្អូនគឺអញនេះហើយដែលស្ទង់មើចិត្តនឹងថ្លើមរួចអញនឹងសងការដែលឯងរាល់គ្នាតាមការដែលឯងរាល់គ្នាបានប្រព្រឹត្តព្រះអង្គមិនត្រឹមតែដឹងសបកក្រៅទេព្រះអង្គដឹងត្រឹងជំរឿចិត្តស៊ីជំរឿទៅខាងក្នុងទៀតហើយការអ្វីដែលធ្វើព្រះអង្គឲ្យសងខ24តែអញប្រាប់ដល់ឯងរាល់គ្នាហើយដល់ពួកអ្នកឯទៀតនៅក្រុងធាតេរ៉ាដែរគឺដល់ពួកអ្នកដែលមិនកាន់តាមសេចក្តីបង្រៀននោះក៏មិនស្គាល់សេចក្តីជំរឿរបស់អរសាតាំងដូចជាពាក្យដែលគេថានោះឡើយតែអញមិនផ្ទុកបន្ទុកអ្វីទៀតលើឯងរាល់គ្នាទេប៉ុន្តែសេចក្តីដែលឯងមាននោះឲ្យកាន់ខ្ជាប់ដរាបដល់អញមកចុះដរាបដល់ចុងមកផុតកាលអេមែនអានអ្នកណាដែលឈ្នះហើយកាន់តាមការអញដរាបដល់ចុងបំផុតនោះអញឲ្យមានអំណាចលើពួកសាសដតីអេមែនពួកសាសដតីនឹងគឺពួកអ្នកអត់កាត់ស្បែកដូចខ្មែរចិនយូរអីហ្នឹងអ្នកនោះនឹងឃ្វាលគេ
ខ្លាចជាអ្នកដឹកនាំគេដោយដំបងដែកដូចជីគីបំបែកភិជនៈដីឲ្យខ្ទេចខ្ទីតាមអំណាចដែលអញបានទទួលពីព្រះវរដាមកអ្នកណាដែលឈ្នះនឹងទៅឃ្វាលពួកសាសដតីជាគ្រូកងវិលជាហោរាជាអីចឹងទៅខ28អញនឹងឲ្យផ្កាយព្រឹកដល់អ្នកនោះអ្នកណាដែលមានត្រចៀកជារូបភាពខាងវិញ្ញាណផ្កាយព្រឹកអូខេហើយផ្កាយយ៉ាងនឹងជាទេវតាហើយផ្កាយព្រឹកជាអ្នកណាយើងដឹងហើយផ្កាយព្រឹកអរៈក៏វាតាំងខ្លួនជាផ្កាយព្រឹកដែរអោតារាផ្កាយព្រឹកណាឃើញទេជាឋានវិញ្ញាណទេហើយអត្តកម្មនេះយើងអត់យល់ទេអេមែនបងទៀនពោលោកគ្រូម៉ែនបឿនបងទៀនពោអញនឹងឲ្យផ្កាយព្រឹកដល់អ្នកនោះអ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានព្រះមានបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះពេលណាបងប្អូនទទួលផ្កាយពីព្រះបងប្អូនទទួលអីទេវតាពេលបងប្អូនយល់សពឃើញផ្កាយគឺបងប្អូនយល់សពឃើញទេវតាពេលបងឲ្យផ្កាយបងឲ្យទេវតាដូចខ្ញុំអញ្ចឹងខ្ញុំមានវិញ្ញាណគេហៅវិញ្ញាណហោរាជាការពិតហើយវិញ្ញាណរបស់ព្រះហើយវិញ្ញាណមួយទៀតដែលព្រះអង្គដាក់ឲ្យដែលមកពីព្រះគឺវិញ្ញាណផ្កាយវិញ្ញាណដែលថាព្រះអង្គឲ្យផ្កាយហ្នឹងនៅពេលណាខ្ញុំធ្វើកាយវិការត្រូវវិញ្ញាណរបស់ព្រះហ្នឹងវិញ្ញាណដែលព្រះអង្គដាក់ឲ្យហ្នឹងចាប់ដើមសើចអំណរអរលង្ហៀទឹកភ្នែកដោយមិនបាច់ខំគឺវិញ្ញាណដែលព្រះដាក់ឲ្យខ្ញុំហ្នឹងគេថាព្រះអង្គឲ្យផ្កាយព្រះអង្គឲ្យវិញ្ញាណទេវតាឬក៏វិញ្ញាណរបស់ព្រះក្រៅពីព្រះវិញ្ញាណបោះសុតយើងដឹងហើយយើងមានព្រះវិញ្ញាណបោះសុតនៅពេលណាយើងពៀវនេះប៉ុន្តែមានវិញ្ញាណផ្សេងទៀតដែលយើងធ្វើការសហការជាមួយគ្នាដែលខ្ញុំអធិដ្ឋានឲ្យបងប្អូនទទួលវិញ្ញាណអីវិញ្ញាណក្នុងការចេះដឹងគឺនៅពេលណាយើងរៀនសូត្រជាមួយគ្នាវិញ្ញាណហ្នឹងមកប្រាប់បងប្អូនមកប្រាប់ខ្ញុំអង់គ្លេសហៅ Spirit of Wisdom អេមែនយើងតទៅទៀតខ្ញុំធ្វើសេចក្តីសង្ខេបម្ដងហើយយើងប្រហែលយើងផ្អាកត្រឹមហ្នឹងព្រោះម៉ោងយូរពេកហើយអេមែនជុំទីក្រុងទី1គឺទីក្រុងអេភីសូតមានអីមានពួកសាវកคล้ายๆបងថាប្រែចិត្តចុះហើយកុំស្ដាប់តាមគេទីក្រុងទី2គឺទីក្រុងស្មឺណាពួកគេមានអីគេពួកគេមានជនជាតិយូដាคล้ายๆប៉ុន្តែជាពួកអរៈទេបងថាកុំស្ដាប់តាមគេកុំធ្វើតាមគេហើយប្រែចិត្តចុះទីក្រុងទី3គឺពើកាម៉ុកអេមែនហើយពួកគេនោះទីតាំងអរៈមានសេចក្តីជំនឿគ្រប់គ្រាន់ប៉ុន្តែពួកគេញ៉ាំរបស់សែនហើយប្រព្រឹត្តសេចក្តីកំផិតអេមែនហើយទីក្រុងថេធីរ៉ាគឺគេឲ្យវិញ្ញាណស៊ីស៊ីបែលត្រួតត្រាលើពួកជំនុំលើព្រះវិហារលើអីចឹងអេមែនហើយយើងនឹងចប់ប៉ុណ្្នឹងសិនហើយនៅពេលក្រោយយើងនឹងធ្វើការបន្តពីជំពូក3តទៅទៀតអេមែនហើយសង្ឃឹមថាបងប្អូនអានកាពីវិវរណៈតទៅបងប្អូនយល់ខាងវិញ្ញាណឲ្យច្រើនហើយមានការបើកសំដែងហើយបើព្រះអង្គថាទីក្រុងអេភីសូគឺទីក្រុងអេភីសូអេមែនប៉ុន្តែបងប្អូនអាចរៀនសូត្រពីទីក្រុងនឹងដែរបើទីក្រុងនឹងខុសអីឧទាហរណ៍គេជឿឬសាវកคล้ายๆបងប្អូនកុំជឿទៅបងប្អូនទទួលពោដូចគ្នាអឺកុំឲ្យស្ដាប់ស៊ីស៊ីបែលកុំស្ដាប់ទៅបងប្អូនបានពោដូចគ្នាអឺកុំឲ្យញ៉ាំរបស់សែនកុំញ៉ាំរបស់សែនកុំធ្វើសេចក្តីកំផិតកុំធ្វើសេចក្តីកំផិតដូចគ្នាព្រះអង្គព្រានប្រដៅទៅទីក្រុងប៉ុន្តែបងប្អូនក៏មានភាពប៉ះពាល់ដែរអេមែនហើយដូច្នេះកុំធ្វើតាមទីក្រុងព្រះអង្គថាកុំរើសទីតាំងអរៈបងប្អូនកុំរើសទីតាំងអរៈយើងបងប្អូនរើសទីតាំងរបស់ព្រះអេមែនហើយមានគេសួរខ្ញុំថាលោកគ្រូបង្រៀនរាល់ថ្ងៃអត់រាល់ថ្ងៃទេមិនបានជារាល់ថ្ងៃទេដូចម្សិលមិញខ្ញុំគាត់តែចាប់ដើមពឹបអត់បានប្រដៅមែនមានពេលខ្លះលោកគ្រូក៏សម្រាប់មួយថ្ងៃឬក៏ពីរថ្ងៃចឹងទៅប៉ុន្តែបើលោកគ្រូមានពេលលោកគ្រូនឹងចែករំលែកអេមែនហើយអត់ទៀងទាត់ទេបងប្អូនត្រូវតែតាមដានអត់ទៀងទាត់ទេ
Amen. Hay chúng mình ta bên này chúng án pre bntu prang pre bntu prang thôi bất tử miền pre bntu tới căn tri tri krong xem vận tải có miền sạ sầm khăn sầm rập dương bên này dương rụ mơ khơi cùng họ rồi bỏ dương nó không tri krong nữa dương phải chết đại tới dương tự tuột bộ bị bằng tay. Amen. Thì đã Christian su thả chỗ án cái ca chấm phục đập ram kho một phải. Ok, chúng xong án chun cho. Thì đã Christian bàn ao dương. Ok. Chia sầm núa được gọi thì đã. Được gọi được cụ an. Ok, chúng xong án chun cho. Ok, cái ca chấm phục đập ram kho một phải. Ok, cứ trâu sơ sê phía tàu ở kê kron tài chiếc viên chanh bì rù bìa. Oh, ok, dô lệ. Nâng xâm rạp dương chìa nè kraw. Mình mên chì bôn, mình mên dương, mình mên chì chun chết cắt sạ bài tê. Dương chìa nè chun chết sạ đọt tê. Mên sạch đầy bà kàn bì bà ong. Ôi, mên kết viên đi xâm rạp dương, dương bà kàn chuộp kè lại nâng. Amen, xâm rạp dương sạ đọt tê. Mê rin nhìn thọp chai chai mặt đó ngay. Amen. Chúng phụ dương sát ở tế cứ trâu dương trâu can chuộp dạng mách. Ở kế kron tài chiếc viên chanh bì rụp bè đài nôm ôi smọc rụp muối. Pi sạch đầy cổng phật muối. Pi sát đài xâm lạp đòi chạy bạch cò muối. Pi chiêm muối bằng nó. Rúa tăng bì ok. Mà nâng xâm lạp dương đài mà mình chơi chuyên chiếc dụ đá. Đài mà mình chơi chuyên chiếc Israel. Dương can chuộp bằng nâng chi rương muối đá lọ hỏi. Amen. Bởi dân mình mến chỉ chuẩn chết đã cắt sạch bái. Chỉ mình mến chỉ chuẩn chết đã bỏng rớt tăng. Vẫn tại dân mình đã phải exit cho rùm nửa cô thàn xuống ta mà dạ. Cả sự cốt bỏ bỏng chạp bởi Yêu Sư Kích đó chưa lừa niêm bỏng chạp bởi Yêu Sư Kích. Nhưng bạn cho nửa cô thàn xuống. Nhưng bạn cho tớ mình đã phải exit cho rùm trong này. Cho mùi nửa bỏng đại. Amen. Ở con bỏng thì đã đại bàn ở rùm lực. Hay dân nâng bánh chọc cả sạch xa dân là thay ní. Cầm phí vị ở rõ nát. Nhưng mà ăn chung phục mũi chung phục bì. Amen. Hay dân nâng bánh to cả sạch xa là thay cao tiết bì chung phục bầy tử. Và bóng phố mình xùm nú ạch xu tàm cao. Bồn lý chi hỏi. Bồn lý này nà. Mình nhầm thả từ thàn ấy. Bồn lý này nà. Ok. Nhâm nâng ăn thịt thàn của tôi. Ai bóng phá ôn tự tù dụ bàn đấy. Nhâm tự rô lý. Bà quát ớt ở nà mai tế. Vì ả rô kia nâng thật lọc màu vinh. Nhâm sẵn khâm thật quát dốt. Bà quát tâm tay chư thầm mây. Ok. Bồn lý bố rô phá. Nê mẹn. Ất lực tìm. Rồi có đại xa quạt online. Chăm hợp lết. Bốn lý lực tu sắp. Chọn ở trong một thịt than ấy. Nhâm nâng ở thịt than ấy. Ok. Bốn lý bố rộp hạ. Nơi khang bắt tờ bóng. Ok. Nhâm khó tớ tớ. Bốn lý Ất lực. Ất ấy tìm. Xong bóng tiền bó. Hay nhâm chưa thạc quạt chi hái. Muốn nâng quạt tớ xây thạc quạt nơi chưa đam trung tích tích. Vâng tay nhầm chưa thả đòi xa quát khoát xích đầy chùm nữa. Hay đòi xa quát mận bàn ạ nà mai phân hệ mọt tích chí. Hay đòi chân hãy rô kia nâng tật lọc mà rô khơi bình. Amen. Hay xâm khăn á bóng phô nà. Ả nà mai phân hệ mọt tích chí nâng. Ở côn bóng. Xâm bóng phô nà bà cọp đòi bà bò nâng bà côn này bà tình ọc nế. Hay dương nâng bàn to. Ca sạch xa to từ tiết nâng ngay cơ nói. Amen. Hay bà bóng phá ôn mình chùm ngư rô kì ấy xong bóng phá ôn tẹt tôn ná. Bóng phá ôn mình ổng nai tặng ổng nha tẹt tôn nè. Kru phá sốc mì lô kru mẹn bươn. Côn srei giam. Sụp hiếp vụt thi. Vụt tây. Sà ri. Bóng phá ôn tẹt tôn bàn tặng ổng nha. Bư bệnh vinh nhận bó sốc cho nè phía bá. Mình mẹn lô kru nè kru tê. Amen. Hãy đôi chân này xong bóng phá ôn cháy rồng lệch. Tức đầy ca nghe nâng. Đâm bây ở chỗ tuôn bộ tầng ọc nha. Đâm bây ở miền ca chân nâng tầng ọc nha phong. Công oi lực bằng tục tại lực rù mẹn bươn. Rồi có tờ lực rù sốc. Công đã bằng tục lực quạt. Mà nẹ. Vì bố quạt chong phơ ca nghe bóng chỉ ca bất. Bằng tay dương trao tay.
ចែកការងារនេះធ្វើអេមែនដោយលោកគ្រូមែនបឿនប្រហោះឈ្មោះណាមានលីអូនមានណាវីមានបងប្អូននៅស្រុកខ្មែរក៏ដោយនៅបរទេសបងប្អូនមើលទៅហើយយកឈ្មោះនឹងមានលេខទូរស័ព្ទនឹងកត់ទៅហើយជួយចែករំលែកគ្នាទៅអេមែនសូមអរគុណពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រគុណនៃព្រះផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងនឹងជួបគ្នានៅពេលក្រោយទៀតសូមព្រះអរគុណពរសូមព្រះអរគុណពរសូមព្រះអរគុណពរអេមែន